សួស្តីលោកស្រីអ្នកនាងកញ្ញាសូមអរគុណលោកអ្នកដែលបានស្ដាប់កម្មវិធីព័ត៌មានរបស់វិទ្យុបារាំងត្រជាតិ RFI នៅពេលនេះម៉ោង 7 យប់កម្មវិធីព័ត៌មានដោយរិទ្ធមូនីកាប្រមុខការទូតខ្មែរថាកម្ពុជារងគ្រោះរសារតែសិទ្ធិមនុស្សនិងប្រជាធិបតេយ្យជាង 20 ឆ្នាំហើយសំណុំរឿងបកគោស្លាកឈ្មោះសុខាឋានសួរត្រូវដកចេញជាបន្តតាមបញ្ជាលោកនាយករដ្ឋមន្ត្រីហ៊ុនសែន សម្ដេចនាយករដ្ឋមន្ត្រីហ៊ុនសែនចង់ធ្វើអីខ្ញុំគ្រប់គ្រងទាំងអស់របបសឹកថៃចៅតូលីថាបានលួចពង្រត់លោកស្រីយីងឡាក់ចេញពីប្រទេសចិនផ្អាកនាំចេញប្រេងទៅឲ្យកូរ៉េខាងជើងអ៊ីរ៉ង់ប្រកាសថាបាញ់សាក់មីស៊ីលបានជោគជ័យខណៈសហរដ្ឋអាមេរិកគម្រាមដកខ្លួនចេញពីកិច្ចព្រមព្រៀងនុយក្លេអ៊ែរ បញ្ហាសិទ្ធិមនុស្សនិងប្រជាធិបតេយ្យនៅកម្ពុជាគឺជាគោលដៅតាមដានរបស់ប្រទេសមួយចំនួនអង្គការក្រៅរដ្ឋាភិបាលអន្តរជាតិមួយចំនួនរួមទាំងទីភ្នាក់ងារអង្គការសហប្រជាជាតិក្លាផងនេះគឺជាអ្វីដែលប្រមុខការទូតខ្មែរលោកប្រាក់សុខុនថ្លែងការនាឱកាសមហាសន្និបាតអង្គការសហប្រជាជាតិក្នុងទីក្រុងញូវយ៉កនាថ្ងៃទី 22កញ្ញាប្រមុខការទូតខ្មែរបានសង្កត់ធ្ងន់ថាបញ្ហាសិទ្ធិមនុស្សនិងលទ្ធិប្រជាធិបតេយ្យនេះត្រូវបានយកទៅប្រើប្រាស់នៅក្នុងគោលដៅនយោបាយ ហើយកម្ពុជាបានរងគ្រោះដោយសារតែបញ្ហានេះអរិយាពេលជាង 20ឆ្នាំមកហើយអមរជនារីកាថ្លែងជាភាសាបារាំងលោកប្រាក់សុខុនបានគូបញ្ជាក់ច្បាស់ថាកម្ពុជាប្រកាន់យកគោលការណ៍ជាសកលនៃសិទ្ធិមនុស្សជាមូលដ្ឋានដូច្នេះកម្ពុជាគ្មានបញ្ហាជាមួយនឹងការខ្លោមើលលើបញ្ហាសិទ្ធិមនុស្សឡើយប្រសិនបើការខ្លោមើលនោះមិនត្រូវធ្វើដោយលំអៀងឬដោយវិមតិសង្ស័យប្រឆាំងនឹងរដ្ឋាភិបាល បើតាមប្រមុខការទូតខ្មែរការវិដំឡៃលើស្ថានភាពសិទ្ធិមនុស្សវាអាស្រ័យទៅលើចំណាប់អារម្មណ៍ផ្នែកនយោបាយរបស់ប្រទេសមហាអំណាចដូចគ្នាទៅនឹងអង្គការក្រៅរដ្ឋាភិបាលធំៗដែរដែលរបៀបវារៈរបស់ពួកគេគឺឃ្លាតឆ្ងាយខ្លាំងណាស់ពីនយោបាយអភិក្រិតលោកថាបញ្ហាសិទ្ធិមនុស្សនិងលទ្ធិប្រជាធិបតេយ្យត្រូវបានលើកឡើងតែនៅពេលដែលផលប្រយោជន៍របស់ប្រទេសមហាអំណាចធំៗស្ថិតនៅក្នុងគ្រោះថ្នាក់តែប៉ុណ្ណោះបើមិនដ
ประเทศไทยปัญหาเศรษฐกิจมนุษย์หนึ่งลัทธิประชาธิปไตยตรวจบานเกยยกเตปราปรักขนงโกดังนโยบายให้กัมพูชาบานรงครัวโดยซาแต่ปัญหานี้อริยะเปรียบเชี่ยมเพชรนามกเฮยรงครัวโปรตุเกสในริการะบอลเนริกาปิเซอังกาสหประชาชาติได้ปีสถานภาพเศรษฐกิจมนุษย์ได้แต่งแต่สอเซวีประหารรัฐบาลกัมพูชาโดยขมิ้นกาวินิชัยตะกอลโตรัฐบาลให้เลิกนำกลางปะประชังทาจีเนกโกรุปเศรษฐกิจมนุษย์ปัญไตจำพวกกาปรอปรักเข้าฉบับบัตรมาปะประชังเว้งเกมันได้เคยมีนสอเซในขนงระบายการนุ
ដែលធ្វើឲ្យកម្ពុជាធ្លាក់ទៅក្នុងគ្រោះមហន្តរាយដ៏សែនអាក្រក់ហើយការអនុវត្តខ្លះពីខាងក្រៅជារឿយៗបានបង្កជាបញ្ហាមិនមែនជាដំណោះស្រាយនោះទេកម្ពុជាត្រូវគេចោទថារំលោភលទ្ធិប្រជាធិបតេយ្យដោយសារតែនៅក្រោមច្បាប់ជាធរមានកម្ពុជាកំពុងកាត់ទោសនិងដាក់ទោសទណ្ឌទៅលើអ្នកដែលបំពានច្បាប់នេះបើតាមប្រមុខការទូតកម្ពុជាតកតងទៅនឹងបញ្ហាសិទ្ធិមនុស្សនិងលទ្ធិប្រជាធិបតេយ្យដដែលនេះប្រមុខការទូតខ្មែរប
ដែលប្រឆាំងនឹងដីកាសម្រាប់
ដែលបានសម្រេចចិត្តដាក់ពន្ធនាគារលើលោកកឹមសុខាក្នុងពេលធ្វើដំណើរទៅកាន់សាលាឧត្តរនោះអគ្គនាយកដ្ឋានពន្ធនាគារបានស្នើឲ្យមានការធ្វើសវនកម្មប្រព្រឹត្តដោយគ្មានវត្តមានលោកកឹមសុខា ព្រះរាជអាជ្ញារងនៃសាលាដំបងរាជធានីភ្នំពេញក៏ហៅលោកមឿនតូឡាលោកប៉ាងួនទៀងនិងព្រះដាច់គុណបុត្របន្ទិញដើម្បីសាកសួរបំភ្លឺអំពីដំណើររឿងពាក់ព័ន្ធទៅនឹងបច្ច័យបន្សុតលោកបណ្ឌិតកែមលីនិងបទរំលោភលើទំនុកចិត្តតាមពាក្យបណ្ដឹងរបស់លោកពេជ្រស្រស់ដែលជាប្រធានគណៈបកយុវជនកម្ពុជាយោងតាមលិការក៏ដាច់ដោយឡែកពីគ្នាចុះថ្ងៃទី22ខែកញ្ញា លោកមឿនតូឡានិងលោកប៉ាងួនទៀងត្រូវចូលទៅបំភ្លឺនៅសាលាដំបងនាថ្ងៃទី9ខែតុលាខាងមុខចំណែកឯព្រះដាច់គុណបុត្របន្ទិញត្រូវបាននិមន្តឲ្យទៅបំភ្លឺនៅសាលាដំបងរាជធានីភ្នំពេញនៅថ្ងៃទី11ខែតុលាខាងមុខនេះ ដែលកម្ពុជានិងកូឡុំប៊ីបានចុះហត្ថលេខាលើកិច្ចព្រមព្រៀងលើកលែងទិដ្ឋាការសម្រាប់លិខិតឆ្លងដែនការទូតនិងលិខិតឆ្លងដែនផ្លូវការនេះបើតាមការដឹងពីក្រសួងការបរទេសកម្ពុជាការចុះកិច្ចព្រមព្រៀងនេះបានប្រព្រឹត្តទៅនៅថ្ងៃទី21កញ្ញានាទីក្រុងញូវយ៉កបន្ទាប់ពីកិច្ចពិភាក្សាទ្វេភាគីរវាងប្រមុខការទូតកម្ពុជានិងកូឡុំប៊ីនៅក្នុងឱកាសដែលប្រមុខការទូតទាំងពីរនេះបានទៅចូលរួមមហាសន្និបាតអង្គការសហប្រជាជាតិលើកទី72 គណៈបកហ្វុនស៊ិនពេជ្រនៅព្រឹកនេះបានរៀបចំសមាជវិសាមញ្ញរបស់ខ្លួនដើម្បីផ្លាស់ប្តូររូបសញ្ញាថ្មីរបស់គណៈបកនិងការសម្រួលលក្ខន្តិកៈមួយចំនួនដើម្បីឲ្យស្របទៅតាមច្បាប់ស្តីពីគណៈបកនយោបាយសមាជវិសាមញ្ញនេះធ្វើឡើងក្រោមវត្តមានរបស់សម្តេចក្រុមព្រះនរោត្តមរណរដ្ឋព្រះប្រធានគណៈបកហ្វុនស៊ិនពេជ្រក្រៅបញ្ចប់សមាជដ៏កម្រនេះសម្តេចក្រុមព្រះបានមានព្រះបន្ទូលប្រាប់អ្នកកាសែតថាសម្តេចគ្រប
เจ๊ใจสูบขยมถ้าเกเรียตรตึกขมุมบางเมียนเถื่อนเถื่อนอ่ะเถื่อนเรียตรตึกขมุมคือรบบ่ไตรหนึ่งเปล่ามันสำคัญอยู่รอมใจคนสายกอดเปล่าหนึ่งเปล่าคำสำคัญนั่งกอดกอดเถื่อนเถื่อนโดยเฉพาะหายขยมขนมเมียมกระนาปะคนสิไปสำคัญอยู่รอมใจคนสายจังเถื่อนขยมความโตโลกจากบ้านตึกวายโลกไอប្រាក់បន្ទូរបស់សម្តេចក្រុមព្រះនរោត្តមរណរិទ្ធប្រាក់ប្រធានគណៈបកហ្វុនស៊ិនប៉ែតនេះគឺជាការឆ្លើយតបទៅនឹងសំណួររបស់អ្នកកសែតដែលបានតស៊ូអំពីការយល់ឃើញរបស់ព្រះអង្គចំពោះស្ថានភាពនយោបាយបច្ចុប្បន្នស្ថានភាពនយោបាយបច្ចុប្បន្នដែលគណៈបកធំធំទាំងពីរគឺគណៈបកប្រជាជនកម្ពុជាដែលមានលោកនាយករដ្ឋមន្ត្រីហ៊ុនសែនជាប្រធាននិងគណៈបកសង្គ្រោះជាតិដែលដឹកនាំដោយលោកកឹមសុខាកំពុងតែមើលមុខគ្នាមិនចំមិនចំគឺដោយសារតែរដ្ឋាភិបាលកម្ពុជារបស់គណៈបកប្រជាជនកម្ពុជាបានចោទលោកកឹមសុខាថាបានខុបខិតជាមួយបរទេសធ្វើសកម្មភាពក្បត់ជាតិហើយបានចាប់ឃុំខ្លួនដាក់នៅក្នុងពន្ធនាគារភ្លាមៗតែម្ដងចំពោះការចាប់ខ្លួនលោកកឹមសុខានេះសម្ដេចក្រុមព្រះក៏បានចំអកដាក់លោកកឹមសុខាផងដែរដោយបានប្រឡូយពាក្យថាមនុស្សដែលស្នេហាជាតិពិតប្រាកដមែននោះគេមិនដែលទៅពឹងបរទេសឲ្យមកជួយនោះទេគឺបន្ទាប់ពីបានលើកឡើងដូច្នេះសម្ដេចក្រុមព្រះទ្រង់ក៏បានប្រកាសថាព្រះអង្គគ្រប់គ្រងចំពោះការសម្រេចទាំងអស់របស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនចំពោះចំណាត់ការលើប្រធានគណបកប្រឆាំងរូឌីសម្ដេចក្រុមព្រះបានប្រកាសជំហរបែបនេះនៅក្នុងពេលដែលគណៈបករាជានិយមហ៊ុនសែនបានធ្វើសម្ aign វិសម្ aign ដើម្បីកែប្រែនៅចំណុចនានារបស់បកឲ្យស្របនឹងច្បាប់ស្តីពីគណៈបកនយោបាយនៅក្នុងសម្ aign នេះគណៈបកហ៊ុនសែនបានសម្ដែងដល់រូបភាពសម្ដេចក្រុមព្រះចេញពីរូបសញ្ញាសម្គាល់គណៈបកនិងបានប្រប្រាស់ទងគណៈបកថ្មីផងដែរសូមបញ្ជាក់ថាសម័យរបស់គណៈបកហ៊ុនសែនបានធ្វើឡើងបន្ទាប់ពីក្រសួងអភិបាលបានតម្រូវឲ្យគណៈបករាជានិយមមួយនេះផ្លាស់ប្ដូរនៅរូបសញ្ញាសម្គាល់គណៈបកដែលមានរូបភាពសម្ដេចក្រុមព្រះដែលផ្ទុយនឹងខ្លឹមសារនៃច្បាប់ស្តីពីគណៈបកនយោបាយច្បាប់ស្តីពីគណៈបកនយោបាយដែលបានធ្វើវិសោធនកម្មដល់ទៅ2ដងជាបន្តបន្ទាប់នេះមិនអនុញ្ញាតឲ្យគណៈបកនយោបាយណាមួយនៅក្នុងប្រទេសកម្ពុជាប្រើប្រាស់នៅឈ្មោះឬក៏រូបរបស់រូបវ័ន្តបុគ្គលនៅក្នុងឈ្មោះឬក៏រូបសញ្ញាសម្គាល់គណៈបកនោះឡើយនៅថ្ងៃទី25ខែកញ្ញាឆ្នាំនេះក្រុមការងារបច្ចេកទេសត្រីភិគីដែលមានសមាជិកចំនួន16រូបមកពីភិគីនីមួយនីមួយនឹងចាប់ផ្ដើមប្រជុំពិភាក្សាប្រាក់ឈ្នួលអបបរមាកម្មកររោងចក្រសម្រាប់ឆ្នាំ2018ដែលឡែកភិគីសហជីពវិញក្រុមនឹងជួបប្រជុំគ្នានៅថ្ងៃស្អែកនេះដើម្បីស្វែងរកតួលេខរួមមួយយកទៅជជែកគ្នានៅថ្ងៃទី25ខែកញ្ញាជាមួយនឹងភិគីផ្សេងទៀត
แต่สำหรับพิกีนิยจุเว้นเลือกหลังท่าคล้วนเมียนตัวเล็กรวมรุ่ยห้อยสำหรับการประชุมเนยไทยตีมาเพียงประมาณกันยาขมุกนี่ในบัตรตามโลกกลางโมนิกาได้จีอาเกะเลขาธิการรองสมาคมรงจักรเดนในกัมพูชีจำปูกาลางประชนวลกันแต่ควรนี้โลกกลางโมนิกาอ่างค้านั่งทัวร์ไปปะปอดาวิสัยกัดเดย์โปรมาจารงจักจำนั้นกันแต่ตึก จิตธรรมนั้นได้ประชวนนั่งการนั่งการแต่ขั้วไปการแต่ปะปอลเราใช้มาเยอะนะครับเพราะในขนมตรำใจสมรสสถานะที่ปัจจุบันนั่นคือเรียนขั้วแต่ให้บางเรื่องเสนอเมื่อเสนอตัวเลขได้ยังเท่าท่าต่ำไรผลไทม์ value added ได้ยังเท่าบ้านในขนมสับไม้เยอะคือท่าไปให้จิตจับสับเพียร้อยได้ระบังตะวันจะอ้อยค้างที่บางคนจังก่อเยอะจิตปะค้างในขนม value added ดังตรงด้วยท่าไปให้จิตจับสับเพียร้อยระบังตะอ้อยบางคนจังก่อยังไม่เสียไรก็แล้วกัน กลายเป็นน้ำเลยทราบมาแต่สามสิบปีรอยที่ได้แต่ยกตัวจำนายเช่นเจียจำนายปฏิบัติการเช่นเจียเงินตกเลื้งจัวละเกี่ยวบังรุมล้วนรวมจักรมาตัดบังไล่กาประมีพีเอชนาของไทยเกิดการกำรัดประจำนายบังโยชุยังคือเวสุสนาเหมือนเดิมนะเพื่อนี่จังบะซึ่งเจียยังทำเบอร์บาลานตอนเทียบมันทำไปตั้งแต่ปปอที่นั่น สละชิ้นมูโรมาเนียทานสุขาทานซัวเนื้อคลองทเวโจลแต่การอุชินจิตแปรมนีวงบกโกตระรัตบาลขาดกมปดดอกแจ้งจีบันตอนรุ่ยรอดหายในประเทศไซนี้ตามบัญชีระบอลลูกนิยรมันไตฮอนแซนสมจิมดูจุนทากาประดูชมูโรมาเนียทานทานซัวบกโกเตจีสุขาทานซัวปีสำนักกรมสุขานี้บันทัวอัปจิปรัดขมาปฏิกรรมเครื่องสำบายอย่างคลั่งในเรือบรรดาสังคม Facebook หนึ่งเตรียมตีเอาไปดูหมกดัชหมุดดำบึงให้พลิมกลายปีกาบัญชีดอกสละทำไมระบอลลูกนิยรมันไตฮอนไซนี้กระทรวงไปท่านในประเด็นได้กับบัญชีเสกเดย์บอมพลืมมุ่ยได้บัญชีท่าโรมาเนียทานพนมบกโกได้เมียนตีตั้งถัดในขนมอุซินจิตเปรียมมณีวงบกโกเนตายเดซาชมูประวัติศาสตร์ระบอลคลุนดอดเดลด้อยมันมีการปรับดูโดยชมูเซนลอย ตามระยะสักใบบอมพลึกดอดานี้กระทรวงปฏิทินบานบอลตอนเลือกลาอมปีจุมห่อระบอรัฐาปีบาลในกระทรวงการแต่ซาชมูตีตังประวัติศาสตร์ระบอรโรมาเนียทานพนมบุกโกก็โดยจีชมูตีตังประวัติศาสตร์ระบอรโรมาเนียทานอัตเตียตในขนมประเทศกัมพูชี ดาราอาเกะอยู่กับทานปนด้าในกระทรวงเศรษฐกิจหนึ่งแห่งมาโทหนึ่งบรรจับกาบังปนเลออาจารณ์ตรวจสำหรับชนำปีปอนดาปรัมปีตรัมทั้งไงตีสามสับคายกันยาชนำปีปอนดาปรัมปีขามุกนี่ชิมวยคนนี้อาเกะอยู่กับทานปนด้ากับบานอมปีวันนี้เอาไม่จ่าอาจารณ์ตรวจจบกับตาประกาศบังปนส้มมอประกาศปนนึกบังปนไอบานดุร้อน อาเกียร์ท่านปนน้ำมันสังกัดทุนแท้จำพวกกาเคาะคามันบานดัลลิขัดประกาศบองปนตอนเปิลกำนัดมาจ่าจารณาตรอบหนึ่งเตลเรื่องในตัวต้อนตามฉบับจิตทรมีน ยุบดามปอนเดมินอันตรายจิตในประเทศไทยอบะยุรามันไตไทยในทางสักมาซอนมันบันชอบประกันผลลิทไทยท่าบานบัดบางช่วยน้อมลูกใส่ยิงละสินวัตรจังปีตะไลไทยก้าปีคาเสหากรลองเตนีในทางตีมาเพียงพรำใส่ห้าอัตตะนิยรนิยุรามันไตลูกใส่ยิงละบานบัดขลุ่นมันโจลแต่สตาร์สาวก็รบตุลาการกัมพูลในบานจุ่มนุ่มจุ่มแรงลูกใส่ปีบัตเฟประเฮในขนมกามิทีอบะทำองค์ก็ได้เทอร์เอาอิรัฐาปีบาคัดบองเศรษฐกิจรอบปอนลิน ชิมุพัชจุนปอนดามินปิสดาเนื่องหมดคายกรอลุกเซยิงละสินวัตบานบัดหมกปีประเทศรัฐบาลสุดท้ายบานจิงหมกจอประกันกรมปลิทไทยถาบานจุยอาลุกเซยิงละรถกิจเจงปีประเทศกาปีค่าเสหามุนเนื้อดำสัปดาห์นี้อัญญาทอดไทยบานสู้จำลอยปลิทไทยใบรูปบรรจบปีบานจับคอตรวจยนต์มือเครื่องได้อัญญาทอดจุยทาตรวจบานกิปราดำใบดักลุกเซยิงละเติมปรมแดนไทยกัมพูชี เกจุธาลูกเสียงละบานปราประตูได้กมุจีดำใบทั่วดำนาเตอร์ประเทศติบัยมนต์นังตะดาติกรงดุบัยดำใบรู้เชื่อมวยนังลูกทักษิณจิบองปลอตามลูกประวิทย์วงศ์สวรรค์อุปนิรมันเตไทยนังชีรมันไตรกาปีจิตไทยปุริตังใบรูปบานสารเพียบทาภูเก็ตบานตัวทั่วบัญชีเอาลุยปุงรถดักลูกเสียงละเจงปีประเทศ ในยุติการเนี่ยกระแสในทางไงสมัยสมัยลูกประวิทย์วงศ์สวรรค์มันบานเป็นเจ้าหนุ่มเต้ปันตายกรวนตาอังทะจนดุบนุกงปงแต่มินวัตมินเลยในครั้งตึกในไทยในสัปดาห์นี้อนุประเทศโปรลิจิตไทยตัวสกอตหาโปรลิไทยใบรูปประเจี๊ยบบานโจรุ่มในขนมพายนาการรถติดล้วนออกมาหลุดเสียงละก็ปันตายโปรลิแตงนุ่งมันไปช่อมตะนังกาดตัวล้าไปปลุกทาหลุดเสียงละบานลวดรถติดล้วนในมณฑลตุลาการเช่นเด็กก้าจับคลุน รองจัดประกันปิดบัตรไฟประหารในขนมกั้งวิธีอุปถัมภ์เรื่องเกาะในโครงการลูกไซทัวร์จีนในยุโรปมันไตไทยนุ
លោកស្រីយិងលាក់ត្រូវចូលទៅស្ដាប់ការប្រកាសសារក្រមរបស់តុលាការកំពូលថៃនៅថ្ងៃទី25សីហាក៏ប៉ុន្តែនៅថ្ងៃប្រកាសសារក្រមលោកស្រីបានអវត្តមាននិងបានបាត់ខ្លួនរហូតដល់សប្តាហ៍នេះ ការបាត់ខ្លួនរអាចកំបាំងរបស់លោកស្រីយិងលាក់ធ្វើឲ្យគេជឿថាលោកស្រីបានចរចាដោយសម្ងាត់ជាមួយនឹងរបបសឹកថៃដើម្បីអាចយកគេខ្លួនពីទឹកដីថៃនៅក្រៅលោកស្រីបាត់ខ្លួនពីប្រទេសនេះរបបសឹកថៃវិញបានអង្គថាខ្លួនមិនបានដឹងថាលោកស្រីយិងលាក់មានផែនការរត់គេចខ្លួននោះទេការអង្គរបស់រដ្ឋាភិបាលយោធាថៃពិបាកនឹងធ្វើឲ្យគេជឿពីព្រោះថាលោកស្រីយិងលាក់សំបីលំនៅឋានរបស់លោកស្រីផ្ទាល់ត្រូវបានដាក់ឲ្យស្ថិតនៅ
ប្រកាសសារក្រុមកម្លាំងមុខមួយប្រឆាំងទៅនឹងលោកស្រីញឡាក់នៅថ្ងៃទី27កញ្ញាសប្តាហ៍ក្រោយ មួយថ្ងៃក្រោយការធ្វើការដង្ហែក្បួនយោធាបង្ហាញគ្រាប់មីស៊ីលនិងគ្រឿងសព្វាវុធទ្រទោះជាតិអ៊ីរ៉ង់បានប្រកាសផ្សាយនៅថ្ងៃសៅរ៍ទី23កញ្ញានេះថាកងទ័ពអ៊ីរ៉ង់បានបាញ់សារល្បងគ្រាប់មីស៊ីលថ្មីរបស់អ៊ីរ៉ង់បានដោយជោគជ័យសូមបញ្ជាក់ថាការបាញ់សារល្បងនេះគឺធ្វើឡើងស្របពេលដែលលោកដូណាល់ត្រាំប្រធានាធិបតីសហរដ្ឋអាមេរិកបានប្រកាសថ្កោលទោសអ៊ីរ៉ង់នៅចំពោះមុខមហាសន្និបាតអឺមហា
ល់ទំនាក់ទំនងរវាងអាមេរិកនិងអ៊ីរ៉ង់និងជាពិសេសទៅដល់កិច្ចព្រមព្រៀងនុយក្លេអ៊ែរដែលបានចុះហត្ថលេខានៅឆ្នាំ2015នោះបន្តិចនេះយើងនឹងវិលមកស្វែងយល់លើចំណុចទាំងអស់នេះនៅក្នុងនាទីព្រឹត្តិការណ៍អន្តរជាតិប្រចាំថ្ងៃដែលយើងនឹងមានបទអន្តរកម្មពីមុំពិសីភ្នាក់ងារសិក្សាអំពីការរំជួយដីរបស់ចិននៅថ្ងៃសៅរ៍នេះបានចាប់បានកម្រិតរំជួយដែលមានកម្រិត3កណ្ដាលសញ្ញា4រិកទ័រនៅប្រទេសកូរ៉េខាងជើងភ្នាក់ងារនេះបានសង្ស័យថាការរំជួយនេះអាចកើតមានពីការបំផ្ទុះគ្រាប់បែកកម្រិតរំជួយនេះគឺមានរលកដូចទៅនឹងការរំជួយដីកាលពីថ្ងៃទី3ខែកញ្ញាដែលកាលនោះគឺជាពេលដែលកូរ៉េខាងជើងបានធ្វើតេស្តអាវុធនុយក្លេអ៊ែរជាលើកទី6គួរក៏សម្គាល់ដែរថាការរំជួយនេះបានកើតមានឡើងក្រោយពីរដ្ឋមន្ត្រីការបរទេសកូរ៉េខាងជើងដែលទៅចូលរួមមហាសន្និបាតអង្គការសហប្រជាជាតិនោះបានប្រកាសថាកូរ៉េខាងជើងអាចនឹងធ្វើតេស្តគ្រាប់បែកអ៊ីដ្រូសែននៅមហាសមុទ្រប៉ាស៊ីហ្វិកទាក់ទងទៅនឹងបញ្ហានុយក្លេអ៊ែរនៅកូរ៉េខាងជើងនេះទីក្រុងប៉េកាំងនៅថ្ងៃសៅរ៍នេះបានប្រកាសកាត់បន្ថយការនាំចិញ្ចែងនៅអូស្មန်ទៅឲ្យកូរ៉េខាងជើងតាមការប្រកាសរបស់ក្រសួងពាណិជ្ជកម្មចិនដើម្បីអនុវត្តការដាក់ទណ្ឌកម្មសេដ្ឋកិច្ចរបស់ក្រុមប្រឹក្សាសន្តិសុខអង្គការសហប្រជាជាតិចិននឹងផ្អាកផងដែរការនាំចូលទំនិញវាយនភ័ណ្ឌពីកូរ៉េខាងជើងតាមការកត់សម្គាល់របស់អ្នកកាសែតនៃទីភ្នាក់ងារព័ត៌មានបារាំង AFP ប្រចាំការនៅទីក្រុងឈុងយ៉ាងតម្លៃប្រេងនៅឯទីក្រុងគឺបានកើនឡើង 20% នៅក្រោយការដាក់ទណ្ឌកម្មចុងក្រោយរបស់ក្រុមប្រឹក្សាសន្តិសុខអង្គការសហប្រជាជាតិនេះឈីមបុផាជួនព័ត៌មានពិសាចិនដែលជាសម្ព័ន្ធមិត្តរបស់កូរ៉េខាងជើងបានសម្រេចកាត់បន្ថយការនាំចេញប្រេងឥន្ធនៈទៅកូរ៉េខាងជើងនៅក្នុងសេចក្តីប្រកាសចេញផ្សាយនៅក្នុង website កាលពីថ្ងៃសុក្រម្សិលមិញក្រសួងពាណិជ្ជកម្មចិនបានបញ្ជាក់ថាវិធានការកាត់បន្ថយការនាំចេញប្រេងនៅក្រៅការចម្រាញ់រួចទៅកូរ៉េខាងជើងនេះនឹងចូលជាធរមានចាប់តាំងពីថ្ងៃទី1តុលាតទៅមានន័យថានៅក្នុងរយៈពេល3ខែចុងក្រោយនៃឆ្នាំ2017ចិននឹងលក់ប្រេងដែលចម្រាញ់រួចហើយយ៉ាងច្រើនបំផុត500,000 barrels ទៅឲ្យកូរ៉េខាងជើងហើយចាប់តាំងពីឆ្នាំក្រោយទៅចិននឹងលក់ប្រេងទៅឲ្យកូរ៉េខាងជើងតែ2,000,000 barrels តែប៉ុណ្ណោះនៅក្នុងមួយឆ្នាំមួយឆ្នាំនៅក្នុងសេចក្តីសម្រេចរបស់ក្រសួងពាណិជ្ជកម្មចិនកាត់បន្ថយនៃការនាំចេញប្រេងដែលចម្រាញ់រួចក៏ប៉ុន្តែនៅតែរក្សាដដែលនូវបរិមាណប្រេងឆៅដែលនាំចេញទៅកូរ៉េខាងជើងសមាជិកដែលថាចិនដែលជាប្រទេសគត់គង់ប្រេងធំជាងគេរបស់កូរ៉េខាងជើងមិនដែលបង្ហាញពីទួលលេខពិតប្រាកដនៃបរិមាណប្រេងដែលខ្លួនលក់នាំចេញទៅកូរ៉េខាងជើងនោះទេក៏ប៉ុន្តែបេសកកម្មរបស់អាមេរិកនៅអង្គការសហប្រជាជាតិបានវិតម្លៃថានៅក្នុងមួយឆ្នាំមួយឆ្នាំចិនគត់គង់ប្រេងឆៅទៅឲ្យកូរ៉េខាងជើងប្រមាណ4,000,000 barrels ហើយនឹងប្រេងដែលចម្រាញ់រួចហើយចំនួន4.5 លាន barrels ក្រៅតែពីកាត់បន្ថយការនាំចេញប្រេងដែលចម្រាញ់រួចហើយទៅកូរ៉េខាងជើងនោះចិនបានសម្រេចផងដែរថានឹងផ្អាកលែងនាំចេញឧស្ម័នទៅកូរ៉េខាងជើងចំណែកឯការនាំចូលទំនិញវាយនភ័ណ្ឌពីកូរ៉េខាងជើងវិញនឹងត្រូវចាប់ផ្អាកផងដែរតាំងពីថ្ងៃសៅរ៍នេះតទៅ
ในจำนวนวิธีทำลายถ้ากองจบกุเรคังเชิงหนึ่งรองปะปวดคลังจิงเกอเดซาแต่การกัดบันทอยการนอมเชนเพลย์หรือบาดเจ็บตัวกุเรคังเชิง มวยวินเทียดกาชกนอมโจลจำนวนวิญญาณพรานปีกเรคังเชิงหนึ่งทัวร์อัลเปรตมวยนี้บัดบองหนึ่งพระจำนวนดอสำคัญมวยปีปูถากานอมเจนสำเร็จมงเปะกเรคังเชิงเติร์กบานที่ปันสมานทะมีนดำไรประมาณปรำปีร้อยห้าสิบเหรียญดอลลาร์ในขนมมุชนะมุชนำยังน่ากระดอยกิจจุธาจำนวนการบัดจันนี้นั่งมันเตยจบใบกอเพลียมระบบกรงพยุงยางหนุ่มเตยปีปูถากเรคังเชิงคือบานสต็อกตุกเรย์ไฮในเพลย์ไฮนั่งมีนสมัติเพียบอาจำรันเพลย์ใช้ได้จันมันบานบันทอยจำนวนนอมเจนหนุ่มเต กูกัดสมกอดฮากาอันวัตตอนกรรมเศรษฐกิจระบาดจนเตลือกเรคังเชิงและบางเจ้าในการวิทย์เพิ่มมิซิลไฮนังกรอบใบนิวเคลียร์หนุ่มเต้กูกัดสมกอดฮากาอันวัตตอนกรรมเศรษฐกิจระบาดจนเตลือกเรคังเชิงหนึ่งทวีซอกคือทวีล้างในขนมกาลาติสะได้กับปุ้งแต่เมียนพุทธเปียสัมได้ระวิงหลุกกิมจุงอ้นไฮนังหลุกโดนัททรัมป์ได้ทาจีจุ่มลูกเปียสัมได้ระวิงหลุกกิมจุงอ้นไฮนังหลุกโดนัททรัมป์นี่ทาจีจุ่มลูกระบาดขมิ้นสลามมาเต้ได้กับปุ้งแต่คังคลังขมิ้
ចរចារោគដំណោះស្រាយសន្តិភាពមួយ វិទ្យុ បារាំង RFI ភ្នំពេញ 92 MHz សៀមរាប 92 MHz បាត់ដំបង ក្រុងព្រះសីហនុនិងកំពង់ចាម 94.5 MHz នៅថ្ងៃនេះជាទីគោរពជាបន្តទៅទៀតនេះលោកអ្នកនាមស្ដាប់ដំបូងគឺជានីតិភាពប្រចាំថ្ងៃរៀបចំដោយវ៉ាន់សុគន្ធានៅថ្ងៃនេះសុគន្ធាបានសម្ភាសជាមួយនឹងលោកញ៉េបមុនជិនដែលជាអ្នកនាំពាក្យគណៈបកហ៊ុនសិមប៉ិចក្រោយមកគឺជានីតិប្រតិកម្មប្រជាប្រចាំថ្ងៃមុនពិសេសសូមលើកឡើងអំពីការប្រកាសរបស់រដ្ឋាភិបាលអ៊ីរ៉ង់ថាខ្លួនបានបាញ់គ្រាប់មីស៊ីលបានដោយជោគជ័យហើយបន្តមកគឺជានីតិបទយកាយារស័ព្ទស
ើងលោកអ្នកមកស្ដាប់នាទីរៀនភាសាបារាំងដែលរៀបចំឡើងដោយគុជគុណធារាភ្ញៀវប្រចាំថ្ងៃដែលលោកអ្នកបានជៀបហើយថានៅព្រឹកមិញនេះគណៈបព្វហ៊ុនសិនពេជ្របានធ្វើសមាជវិសាមញ្ញដើម្បីផ្លាស់ប្ដូររូបសញ្ញាសម្គាល់គណៈបព្វជាថ្មីឲ្យស្របទៅនឹងច្បាប់ស្ដីពីគណៈបព្វនយោបាយទម្រង់នៃរូបសញ្ញាគណៈបព្វរាជនិយមមួយនេះត្រូវបានរក្សាទុកដដែលដែលគ្រាន់តែដករូបសម្ដេចក្រមព្រះដែលជាប្រធានគណៈបព្វចេញតែប៉ុណ្ណោះចំពោះការដករូបសម្ដេចក្រមព្រះចេញនេះលោកញ៉ែប៊ុនចិនដែលជាអ្នកនាំពាក្យគណៈបព្វហ៊ុនសិនពេជ្របានបញ្ជាក់ថាគណៈបព្វអាចនឹងចំណាយថវិកាប្រមាណជា100,000អាមេរិកដើម្បីធ្វើឲ្យបានរួចរាល់នៅទូទាំងប្រទេសតទៅនេះគឺជាកិច្ចសម្ភាររវាងវ៉ាន់សុគន្ធានិងលោកញ៉េបប៊ុនចិនជំរាបសួរអាដាមញ៉េបប៊ុនចិនបាទបាទជំរាបសួរទៀតអាដាមគណៈបកសុនសុពេចបានផ្លាស់ប្ដូររូបសញ្ញារបស់គណៈបកហើយការពីព្រឹកមិញនេះដោយដករូបសម្ដេចក្រមព្រះដែលជាប្រធានគណៈបកនឹងចេញដើម្បីឲ្យស្របទៅនឹងច្បាប់ស្ដីពីគណៈបកនយោបាយដោនឹងដោដាក់រូបអ្វីវិញទៅអាដាមបាទសូមជំរាបជូនយើងគណៈបកហ៊ុនសែនជាគណៈបកមិនមានការដើមជាគណៈបកតស៊ូមួយយើងឆ្លាប់បានឆ្នាំឆ្នោតនៅឆ្នាំ1993បាទតែដោយសារថានៅបច្ចុប្បន្ននេះមិនមែនយើងចេះតែដោបងប្អូនទៅជាបរិវត្តខ្មែរយើងមួយចំនួនចេះឃើញតែគណៈបកហ៊ុនសែនចេះតែដោខ្លះនេះខ្លះនោះមិនយើងដោមកចុងក្រោយនេះគឺលើកនេះដែលយើងដោទៀតមិនមែនចិត្តរបស់យើងទេគឺច្បាប់របស់គណៈបកដែលបង្កើតឡើងមិញនេះដែលច្បាប់គណៈបកដែលទៅរដ្ឋាភិបាលចេញនៅទីថ្ងៃទី28ខែកក្កដាកន្លងទៅនេះយើងត្រូវអនុវត្តតាមគោលការណ៍ច្បាប់ដូចនេះយើងដូរគេមិនឲ្យនៅក្នុងមាត្រាទី11ថ្មីរដ្ឋបាលពីច្បាប់គណៈបកហ្នឹងគឺគេមិនឲ្យប្រើរូបវ័នបុគ្គលរូបវ័នបុគ្គលមានន័យថាប្រជាជនរបស់អង្គសម្ដេចព្រះហ្នឹងនៅលើ logo ហ្នឹងដូច្នេះបានតែយើងសិក្សាស្វែងយល់ទៅថាធ្វើម៉េចដើម្បីឲ្យសមាជិកសមាជិកាក៏ដូចជាពលរដ្ឋយើងដែលព្រោះស្គាល់គណៈបព្វហ៊ុនសែនហ្នឹងសម្គាល់ឬអីចឹងហើយបានជាយើងសំដៅថាដកតប្រជាជនព្រះអង្គព្រះប្រធានចេញមកទុកកម្មរស្មីនឹងដកតដែរណា
còn tại dương ban bị co rồi ní thì mũi nơi không ở đây là ốp bạn quan tí mũi nó dương bị co rồi ní ông pi cam được mấy nó nằm na ngồi ấy pi cam nó nằm na ngồi ấy đối với còn ta miền tây chưa có ra mũi chấm nón còn ta chưa độ phải chai giờ bỏ mắt đại nơi cả đà đang thả mình lên kia nên cũng nhẹ lắm cứ chỉ sẽ nhà mũi để dương cái là o túc ơi cam được mấy nó bằng hai tới mà dương vào là cứ khi cam được mấy nó mà dương được khi là cả đà bằng phút bảy giờ bạn đi kia để chia cả kịch rồi bắt nó chia phát hiện thà chuyện đại chuyện tới đập bay cổng ao bong ôn dương nhẹ samajika cam một chuyện dương thằng trump quật vùng vây quật chỏ lắm bạn hay xong bong ôn thì chưa bao giờ lục sắp xong người ta ăn chia đấy đưa cái cứ dương đô cứ từ tam chấp bắp tiền chia thà bàn trump mà tham mình ao tra rút một quan một tuần bạn rút đại đo rút sầm đại cầm phải tránh hay rút nâng rút chăng từ đại thì hay miễn ở tận đây chăng là tới Adam ba thật ra nơi không ôm mẹ nó cứ phục phục cam này ẩm nay từ tu vị thì dương vị đau mới dương nhân chủng lừa tên tình gì chẳng nào hay vị xa mai dương gì ở giờ tam tro tới dương ly long nâng vị xa chân trái vào nhân vị miên hải sa vị miên hong suy này nghe đối với nó ở đây thì dương đã trăm cần nào nó cứ ôm ôm cứ tầm năng cứ quan sát dương mà bắt đầu lắc ta lắc bắt đầu phải tranh cam được sao mấy thằng phi cai ôm à bạn đấy nha anh em ở cai tapi ca plapdo urusanya nista kenapa miền ban cai pre là khán giả được có bản chiếu tây không na mui sen chứ đấy làm được không chụp bắp thay vậy nếu không chụp bắp rồi bắp kenapa ban tập rồi dương hai hai tuần bắp chua cho nên là tham tịch cặp rồi bắp kenapa phần bắp dương thưa ấy cai pre nếu không kenapa nó dương tư miền ca anh nhát thì tầm mai bạn Samaj ni kira samaj perlemen ni kira hanya samaj di samaj. Ban. Samaj di samaj ni yang ada perok serban dan pernah mien kecapat tuan doi jang. Ban. Samaj yang ban an yang nyat ayah yang ni sungkai nung metrati dap rempel hay nung cepuk di kram metrati dap rempel hay nung cepuk di dap rempel metrati hat perempuan nung cepuk di mui metrati pi serai ampi rup senya nung tumpah. Jangan anang yang bisa tenak kampai nung nung nak kandika di wah kenapa pun. Bị sao tận cam tìm mũi dương cai prai được chăm ăn thì biết mấy ông đó thì chạy lại vào ông đẹp tiền nó dương tắc nâng tờ bình hai dương đẹp thả chơi hồ hai nực nóng nệt trá thì pi nâng nè hai nực nóng chụp phục thì pram nệt trá thì đập bầm bơ mấy nó cứ dương đo xong cả này nha thì tầm mai ngày cầu tới bờ miên cây ca bận toàn chân công thực quá tăng สมาชิกสมาชิกรอบโดยใหญ่จังที่ผู้การเด็กยื่นจดลงมาดองมาดองนั้นออกคนเพียงเฉยนะออกทางการชวนนะบ้านใครกระนั้นฝากคนติดไปต้องจะมีจุดตามเหมือนนั่นที่กระนั้นฝากเพียงคนเพียงโอเคหรือกระนั้นฝากโดยใจยืดบ้านโดยใช้ยื่นสัมผัสสนใจยื่นจับในขนมเมตตาติดรับผลเพิ่มไม่นั้นคือทางขนมกะในจำปัจจุบันตอนสมาชิกประกวดชุดจูนประเทศไอ้ก็อันเชิงอย่างนักการเมืองในการในยุคแต่ยืนนำมาเพิ่มเพิ่มรุ่งไปชุ่มยืนบนตอนเต้ให้ สมัยเต้ต้องกระตับกระเกยหรือเปล่าสมัยนั้นสมัยที่สมัยนี้ก็สมัยเป็นอ๋องยื่นรีการชวนสมัยใจบ้านยังไงนะบ้านมันจะด้วยพลังในเจ้าใครในเจ้ายื่นเรียกจำสมัยมันติดยังไปเมื่อตลาดเลยบ้านนะบ้านโดยฉะนั้นยื่นสัมผัสถึงใจตกในทางบุรุษทางเลยบ้านให้ในขนมอ่ะเมตตาจงคร้อยนั่นก็ยื่นมันยื่นขนมจีนในยุโรปนั่นก็นักและท่านเอกก็ต้องกระตับฝ่าฝืนไปให้เรายื่นถึงศาสนากรรมไม่เมตตา อันนั้นแต่ต้องตั้งนาฬิกาพลัดโดรุสัญญาทำไมเมเนธาโดรุสัมได้กรมประชาชนนึงขณะปักกรูนึงจุดไหนทวิกาปะนึงจุดมุมประมาณนั้นไปทวิกาการนั่งไอ้หอยรุยรอแต่ไม่ต้องบ้าโอ้อะไรที่เกิดเธอปัญตาปัญญาอันยาพาฉบับยึงมันเธอตามฉบับไอ้คุ้มคลายมีในแต่ตรอกตามฉบับไอ้ยึงเธอไอ้บ้านมันจะมีไอ้ยังการจิตใจติดได้ยังการจิตใจสมองยึงเลือกจะตามแค่ยึงเลือกไปตามอะไรตรอกตามคุ้มนั่นเป็นกลัวปลาจ้าง ยึดเติมโตจังยึดเรื่องยึดยกลูกุลยึดในทารุสัญญาไม่ตัดเลือดลูกุลจังแล้วยึดกับพงเธอเป็นยังไงบ้านมันเข้มตาญาติพ่อลูกนั่งอธิษฐานที่พูดยึดปางอันละมันให้ยึดเพื่อประคองมันให้การจำนายนี้จำนายนี้ทุนเทียนยึดอัตติเมตเฉินมันได้ยึดเธอบรรดาบ้านให้ประมาณได้ไอ้เบจบ้านดีอะไรนี้ทารุสัญญายึดออกไปยึดกิจเลือดลูกุลประเมินดอลลาร์นั่นคืออัตโนมัติยึดบ้านไอ้เพื่อยืนเธอปิ้งออกปิ้งไตมันแท้ดับเมื่อตลาดดับเมื่อตลาดนั่นยืนเธอเลือกครั้งนั้นก็ล็อกไม่ไปมาต้องกลาจานั่นยืนเธอบาดเจ็บดับเมื่อตลาด
บ้านสำนักราชเทียนส่วนโลกผลิตตรับมาโลกตอนนั้นออกบูตรงเปิลเมืองได้บ้านไอ้ในขณะตัดนอนตัดตัวเพื่อการแข่งขันเสียดีโดยเฉพาะยังแบบให้จะดับเมืองได้ลองมาโดยเฉพาะอะไรตอนขณะนั้นให้เลิกมาจับอารมณ์ทำไมที่เกี่ยวกับปลาออกเสียดโดยเฉพาะให้ดับเมืองได้บ้านบ้านให้เป็นนักบัญชีเธอบัญชีเธอไม่บัญชีเยอะแล้วจึงมีในไม้อ่ะติดของพอดคือพอดตาลูกสัญญาไม่ได้โยต์ตัดเลยลูกสัญญาจ้ะ บัดอาจจะไม่เปรียบเลยไอ้ประมาณอะไรนั่นเปรียบเลยนั่นยังเธออย่างเข้าจึงมาขอเอาลูกเรียนปริญญาตัวไรแต่เอาเยอะขนาดนั้นแต่อ๋อรู้ยังไม่น้องเลยจะเปรียบแบบตับเติมแบบใครๆน้องไอ้เข้าอีกเหมือนตามขาดเหมือนเลยแบบแบบอาดอมสมัยวิสมัยบัคนาปะฟุ้งซึมไปในประมาณนี้อดมีนประกาศปีไปกับพิบในยุโรปตรีสเมลกับประชาชนปีปอนด์ออกไปในลายที่เรียกอัตตอนเตยอยู่อัตตอนเตยในยังควันตาสมัยนี้คือเราสำคัญคือ รูปสัญญาทำไมทำไมชมาสอบกันนั่งชิดชิดกันนะปะทำไมได้เกิดอะไรอย่างนี้ฟังดูนี่อาดัมแมนเทนเตอร์กันนะปะฟุ้งซึมไปได้จริงกันนะปะเรื่องที่นิจุ่มปีนี้หากดูเชื่อสงบสงบสกรรมแบบดูเชื่อมันบันเทิงไอ้บานชราหน้าตีไอ้สำนักกาปปะกูดไปเจงบัตรนอชิดทำปีปอนด์ระบบไปขโมงนึงกันนะปะนั่งเรียนจุดสร้างจังนั้นได้ดับใบสตาร์กิตเนียมรบกันนะปะได้ทบทวนใบชั่วกาปีชั่วโมงปอนด์บริการสุดใบเอลังบุญบ้าง ขณะตัดน้อมในขณะปะฝนตกยืนยืนจุดเรือจืดจะเรือสำหรับกลุ่มเรือบรรดาโดยสามมาวิญญาณนี้สำหรับกลุ่มเรือสำหรับจับเทียนลงไปช่วยบ้านลูกลูกจะแต่กลางตาเลยไปเจอจำเคยกับจะลงไปลงไม่ลงไปแจ้งเรือเอเนจีบ้านเป็นเจ้าเนื้อกำลังประกายอยู่บนบอลลูกเคยถ้าลูกรีเข้าเวอร์มาไปยังในจารุกต่อสร้างจึงวันนั้น ให้ยืนจะออกเนี่ยกับปวงตายลงตะบงตะองนะตะปันตะออนลูกเมียนกำลังผลแรงมอมบุญเมาลำไปยืนปันต่อเศรษฐกรรมช่วยรับช่วยเจงยืนต่อตะเทียนให้ยืนจะตัดยืนเมียนปันตายยืนรองจำเอาอย่างปองลูกรีคาวเวอร์ปันหล่ออ้อจริงหนึ่งเจ็ดสันฮัลโหลนะบัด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 จังจุดสั้นจุดวิธีเมียนเอาให้สำนักนับปะตั้งเมียนเอาให้เมียนเอาให้ ปัจจัยธรรมดาที่เป็นสกัดเงี้ยเราทราบสัญญาปฏิรูปประชุมยืนอ่อนนี้ปรับร้อนไม่ได้พูดไอ้ไรอ่อนเหมือนตัวอ่างมวยไปยืนคณะฝ่าฝนตะไบแมนโดยทราบจิตนาติกาโดยขยมตัดต้นต้นอ้อยจิตนาติกาจะถูกไม่รู้ไปปัจจัยตัวอ่างคือลูกตัวอ่างนั่งให้มันตาทำไมเป็นลูกประชุมยังทำไมแต่แล้วลูกครอนตาให้ให้ตึงเข้มแต่ฟองโป้ตะเกียบปวดรัดไอ้ลูกครอบแต่เนียนฟ้าไม่เที่ยรับเนียนจุดเดือดเลยสมัยกับเพี้ยงจมช่วยปัจจัยเทียนในอนาคตปีก่อ
ដែលគឺដោយសារតែមួយរយៈនេះមានការចាប់ខ្លួនទៅលើប្រធានគណៈបកនយោបាយផ្សេងៗជាដើមដូច្នេះវាមិនពាក់ព័ន្ធអីជាមួយគណៈបកហ្វុនស៊ុនពេជ្រដែលខ្លាយរឯងនឹងបញ្ហានោះទេបានជាស្ងប់ស្ងាត់ទេអត់ទេគឺយើងកំពុងសង្ស្រ័យយើងដោតចំណុចរបស់គណៈបកសំខាន់បានជាពិសេសយើងឥឡូវនេះយើងជំនាញរបស់យើងរឿងបកគេបកគេប៉ុន្តែយើងមើលអ្វីដែលយើងកំពុងធ្វើនេះគឺយើងចាប់ផ្ដើមផ្លាស់ប្ដូរ ញ៉ារូបញ្ញាថ្មីហើយយើងចុះទៅតាមមូលដ្ឋានឥឡូវលោកលោកស្រីយើងទៅមន្ទីរពេទ្យឆែកអាប់ពីព្រោះលោកទឹកយើងមកឥឡូវយើងទៅឆែកអាប់ហើយតាមខែក្រោយនេះលោកគណៈកម្មការចំពោះកិច្ចហើយនឹងតំណងរបស់ហើយលោកចុះទៅតាមខែទាំងប្រភេទទាំងខែទីនេះហ្នឹងគ្រូនឹងចុះទៅជួបថ្នាក់ថ្នាក់ចុះបាទជាពិសេសយើងចុះដំបូងលោកមានទទួលចុះទៅខែតែបានអាសនៈក្រុមប្រឹក្សាគុំ បាទអាដាមអាចជាសំណួរចុងក្រោយសម្រាប់កាប់បោះឆ្នោតជាតិឆ្នាំ2013ខាងមុខនេះគណៈបកហ្វុនស៊ុនពេជ្រសង្ឃឹមថាបានប្រមាណកៅអីប្រមាណភាគរយដែរបាទខ្ញុំមិនហ៊ានសន្និដ្ឋានប្រមាណលុយថាប្រមាណនេះប៉ុន្តែយើងខិតខំដោយសារយើងប្រមាណលុយថាចង់បានប៉ុណ្ណេះប៉ុន្តែវាទុយនឹងឆន្ទៈរបស់ប្រជារាស្ត្រដែលលោកពេញចិត្តយ៉ាងម៉េចប៉ុន្តែយើងខំប្រឹង ធ្វើរៀបចំគោលនយោបាយបង្ហាញពីឆន្ទៈបង្ហាញពីការដឹកនាំរបស់យើងឲ្យប្រជាពលរដ្ឋមានជំនឿនិងទៅគ្រាន់តែជាងយើងទៅសន្និដ្ឋានបណ្ដាក់បណ្ដោះអានេះខ្ញុំមិនហ៊ានសន្និដ្ឋានតាមប្រមាណទេប៉ុន្តែគណៈបព្វជិតខិតខំបង្ហាញពីស្នាដៃសមិទ្ធផលហើយនឹងកម្លាំងដែលអ្វីដែលយើងអាចជួយប្រជាពលរដ្ឋជាពិសេសកសិករកម្មករយើងតែកំពុងអត់ការងារធ្វើក្រីក្រហើយកសិផលចុះចុះហោះនេះយើងត្រូវរៀបចំអានឹង បងប្អូនត្រូវមានជំនឿលើសមាជិកផ្ទះព្រោះលោកស្រុកស្រុកនាំបងប្អូនជាកសិករទាំងអស់ឲ្យ
ឲ្យមានជីវភាពសុខសบายតាំងឆ្នាំ1993មកបាទបាទអរគុណអាដាមដោយសារតែយើងអស់ពេលទៅខ្ញុំសូមបញ្ចប់ឲ្យកិច្ចសម្ភាសជាមួយអាដាមត្រឹមតែប៉ុណ្ណេះសូមជម្រាបជូនលោកអ្នកស្ដាប់ថាអាដាមញ៉ែបប៊ុនជិនគឺជាអ្នកនាំពាក្យគណបកហ៊ុនសិពេចសូមជម្រាបលាបាទបាទអរគុណច្រើនបាទអរគុណច្រើនបាទជម្រាបលាកម្មវិធីនេះសហការឧបត្ថម្ភដោយ Game Probiotic ជាផលិតផលធម្មជាតិ 100% មានប្រសិទ្ធភាពខ្ពស់ដល់សុខភាពដូចជាជួយសម្រួលការរំលាយអាហារបំបាត់ stress ធ្វើឲ្យពិសាបាយបានសម្រានលក់ស្រួលនិងបំបាត់ការឈឺសន្លាក់ឆ្អឹង Game Probiotic ជាផលិតផល PPM និង Confirel ហើយចែកចាយដល់ក្រុមហ៊ុន DKSH ផាកាហ្វេជាភោជនីយដ្ឋានបម្រើគុយទាវកាហ្វេឈ្ងុយឆ្ងាញ់ចាប់ពីព្រឹករហូតដល់ល្ងាចនិងជាទីកន្លែងបង្កើនមិត្តភាពសហគ្រិនភាពដៃគូពាណិជ្ជកម្មរបស់លោកអ្នកសាកលវិទ្យាល័យឯកទេសនៃកម្ពុជា CUS សិក្សាដើម្បីគុណភាពសិក្សាដើម្បីសមត្ថភាពវិជ្ជាជីវៈសិក្សានៅ CUS ស៊ីនវីយូលីងកាហ្វេដោយម៉ាស៊ីនប្រូបាតដែលមានតែមួយគត់នៅកម្ពុជាទំនាក់ទំនងតាមទូរស័ព្ទលេខ011 816 222និង011 816 222ព្រឹត្តិការណ៍អន្តរជាតិប្រចាំថ្ងៃនៅក្នុងនីតិព្រឹត្តិការណ៍អន្តរជាតិប្រចាំថ្ងៃរបស់វិទ្យុបារាំងអន្តរជាតិ RFI នៅល្ងាចថ្ងៃសៅរ៍ទី23កញ្ញានេះយើងសូមធ្វើការតាមដានអំពីការប្រកាសរបស់រដ្ឋាភិបាលអ៊ីរ៉ង់ថាខ្លួនបានបាញ់គ្រាប់មីស៊ីលបានជោគជ័យហើយមកពិសេសសូមចូលខ្លួនមកលំអិតជំនាញព័ត៌មាននេះជំរាបសួរពិសេសបាទសួស្តីមូនីកាពិសេសនៅថ្ងៃសៅរ៍ទី23កញ្ញានេះទូរទស្សន៍រដ្ឋអ៊ីរ៉ង់បានផ្សាយថាកងទ័ពអ៊ីរ៉ង់បានបាញ់សាកល្បងមីស៊ីលមួយគ្រាប់បានដោយជោគជ័យតើគេដឹងអ្វីលម្អិតខ្លះទាក់ទងទៅនឹងមីស៊ីលអ៊ីរ៉ង់នេះពិសេសបាទមូនីកាទូរទស្សន៍ជាតិអ៊ីរ៉ង់បានផ្សាយរូបភាពជាច្រើននៅថ្ងៃសៅរ៍ទី23កញ្ញានេះដោយរូបភាពនោះបង្ហាញពីសកម្មភាពបាញ់បង្ហោះមីស៊ីលបន្ទាប់មកទៀតក៏មានរូបភាពដែលថតចេញពីក្នុងមីស៊ីលក្នុងពេលហោះឡើងទៅលើទៀតផងមីស៊ីលដែលគេបាញ់សាកល្បងនេះមានឈ្មោះថា Khorramshahr ដែលអាចហោះបានចម្ងាយ2000គីឡូម៉ែត្រលក្ខណៈពិសេសរបស់មីស៊ីលនេះគឺថាវាអាចបំពាក់ក្បាលគ្រាប់បានច្រើនពោលគឺមានន័យថាមីស៊ីលតែមួយគ្រាប់តែវាអាចបំបីក្បាលចេញទៅបាញ់គោដៅផ្សេងគ្នាបានច្រើនកន្លែងនេះបើតាមការប្រកាសរបស់លោកអាមីអាលីហាត់ជីសាដេអគ្គបញ្ជាការកម្លាំងអវកាសរបស់អ៊ីរ៉ង់ក្នុងព័ត៌មាននៃគីផ្សាយគេមិនបានបញ្ជាក់ថាបាញ់សាកល្បងកាលពីថ្ងៃណាទេក៏ប៉ុន្តែកាលពីថ្ងៃសុក្រទី22កញ្ញាម្សិលមិញនៅក្រុងតេអ៊ីរ៉ង់មានពិធីដង្ហែក្បួនយោធាមួយដ៏ធំដើម្បីរំលឹកថ្ងៃផ្ទុះសង្គ្រាមអ៊ីរ៉ាក់អ៊ីរ៉ង់នៅឆ្នាំ1980ដែលក្នុងឱកាសនោះគេឃើញទូរទស្សន៍អ៊ីរ៉ង់ផ្សាយរូបភាពដង្ហែគ្រាប់មីស៊ីលដែរបន្ទាប់មកក្នុងឱកាសនោះមន្ត្រីធំធំរបស់អ៊ីរ៉ង់បានអះអាងថាគឺជាមីស៊ីលថ្មីរបស់គេហើយនឹងត្រូវអាចប្រើប្រាស់ក្នុងពេលដ៏ឆាប់ខាងមុខដូច្នេះក្នុងន័យនេះគឺគេអាចសន្និដ្ឋានថាគ្រាប់មីស៊ីលក្បាលច្រើនថ្មីរបស់អ៊ីរ៉ង់នេះអាចត្រូវបានគេបាញ់សាកល្បងនៅព្រឹកថ្ងៃសៅរ៍នេះតែម្ដងមូនីកាហើយក្រៅពីមីស៊ីលក្បាលច្រើនឈ្មោះ Khorramshahr គឺអ៊ីរ៉ង់មានមីស៊ីល2ប្រភេទទៀតឈ្មោះ GATF និង Sejil ដែលសុទ្ធតែរត់បានចម្ងាយ2000គីឡូម៉ែត្រទាំងអស់មានថ្នាក់ដឹកនាំអ៊ីរ៉ង់ខ្លះបានអះអាងថាអ៊ីរ៉ង់មានបច្ចេកវិទ្យាគ្រប់គ្រាន់ហើយដើម្បីអភិវឌ្ឍមីស៊ីលគេឲ្យរត់បានចម្ងាយឆ្ងាយជាងនេះមូនីកាពិសេសកាលពីថ្ងៃទី19ខែកញ្ញាគឺនៅចំពោះមុខអង្គមហាសន្និបាតនៃអង្គការសហប្រជាជាតិលោក Donald Trump បានបរិហារអ៊ីរ៉ង់ថាគឺជាប្រទេសយូកូងហើយនឹងបានដឹកគុណកិច្ចព្រមព្រៀងកម្មវិធីនុយក្លេអ៊ីរ៉ង់ទៀតផងតើការដែលអ៊ីរ៉ង់សាកគ្រាប់មីស៊ីលថ្មីនេះអាចចាត់ទុកជាការឆ្លើយតបទៅនឹងការរិះគន់បរិហារធ្ងន់ធ្ងររបស់លោក Donald Trump ដែរឬទេពិសេសបាទមូនីកាជាការពិតណាស់យើងអាចកាត់យល់ថាជាការឆ្លើយតបទៅនឹងសម្ដីរបស់លោកដូណាល់ត្រាំដែលខាងភាគីអ៊ីរ៉ង់ចាត់ទុកថាជាសម្ដីមើលងាយនិងគំរាមកំហែងមកខាងគេអ៊ីរ៉ង់តែងតែប្រកាន់គោលជំហរខ្លួនជានិច្ចថារឿងកម្មវិធីនុយក្លេអ៊ែរនិងរឿងអាវុធមីស៊ីលការពារខ្លួនគឺជារឿងពីរដាច់ដោយឡែកពីគ្នាសម្រាប់អ៊ីរ៉ង់វាគឺជាសិទ្ធិស្របច្បាប់របស់អ៊ីរ៉ង់ក្នុងនាមជាប្រទេសឯករាជ្យពេញអធិបតេយ្យគឺគេមានសិទ្ធិមានអាវុធដើម្បីការពារខ្លួនសិទ្ធិនេះប្រទេសណាក៏មានដែរមិនមែនមានតែសម្រាប់អាមេរិកមួយទេនៅក្នុងកិច្ចព្រមព្រៀងគ្រប់គ្រងកម្មវិធីនុយក្លេអ៊ែរដែលចុះហត្ថលេខាដោយអ៊ីរ៉ង់ជាមួយនឹងមហាអំណាច6ប្រទេសមានបារាំងអាមេរិកចិនរុស្ស៊ីអង់គ្លេសនិងអាល្លឺម៉ង់កាលពីខែកក្កដាឆ្នាំ2015នោះគឺគេពុំបានចែងស្ដីពីការហាមឃាត់នៃការអភិវឌ្ឍអាវុធបាលីស្ទិកទេសម្រាប់អ៊ីរ៉ង់ចំណុចនេះគឺច្បាស់ណាស់ក្នុងកិច្ចព្រមព្រៀងឆ្នាំ2015គឺគ្រប់គ្រងតែសកម្មភាពចម្រាញ់ធាតុអ៊ុយរ៉ាញូមដែលអាចយកទៅប្រើធ្វើជាអាវុធនុយក្លេអ៊ែរប៉ុណ្ណោះតែក្រោយមកនៅខែឧសភាឆ្នាំ2016គឺសេចក្តីសម្រេចចិត្តលេខ
ដែលបានហាមឃាត់បន្ថែមថាអ៊ីរ៉ង់មិនត្រូវអភិវឌ្ឍកម្មវិធីកម្ចួតបាលីស្ទិកដែលមានទិសដៅយកទៅបំពាក់ក្បាលគ្រាប់នុយក្លេអ៊ែរក៏ប៉ុន្តែទាំងលើកនេះទាំងលើកមុនអ៊ីរ៉ង់អះអាងថាកម្ចួតមីស៊ីរបស់គេគឺជាកម្ចួតសាមញ្ញហើយមិនមែនផលិតឡើងក្នុងគោលបំណងយកទៅបំពាក់ក្បាលគ្រាប់នុយក្លេអ៊ែរឡើយជានេះទៅទៀតអ៊ីរ៉ង់ពុំមានកម្មវិធីចម្រាញ់ជាតិអ៊ីរ៉ានយូមដើម្បីយកទៅផលិតក្បាល
ដែលមានការប្រកាសថាអាមេរិកនឹងបញ្ឈប់ការប្រើប្រាស់អាវុធនុយក្លេអ៊ែរនេះស្រាប់តែហើយអាចនឹងសម្រេចចិត្តដកខ្លួនអាមេរិកចេញពីកិច្ចព្រមព្រៀងនេះទេពីសី បានមូនីកាដូចយើងបានឃើញហើយថាលោកដូណាល់ត្រាំបានសន្យាការពីខុសថាបោះឆ្នោតថាគាត់នឹងដកខ្លួនអាមេរិកចេញពីកិច្ចព្រមព្រៀងក្រុងប៉ារីសស្តីពីអាកាសធាតុហើយគាត់បានធ្វើមែនដូចគ្នាដែរគាត់បានសន្យាថាបើគាត់ឡើងកាន់អំណាចគាត់នឹងហាយកិច្ចព្រមព្រៀងកម្មវិធីនុយក្លេអ៊ែរអ៊ីរ៉ង់ចោលចំណែកក្នុងសន្ទរកថាការពីថ្ងៃទី19កញ្ញានៅអង្គការសហជីវជាតិយើងឃើញថាលោកដូណាល់ត្រាំមិនបានផ្លាស់ប្តូរគោលជំហរនេះទេគាត់ប
ថាតើអ៊ីរ៉ង់បានគោរពកិច្ចព្រមព្រៀងនុយក្លេអ៊ែរនេះបានត្រឹមត្រូវដែរឬទេបើសិនជាលោកដូណាល់ត្រាំឆ្លើយនៅមុខសភាថាអ៊ីរ៉ង់មិនបានគោរពកិច្ចព្រមព្រៀងនេះបានត្រឹមត្រូវទេនោះមានន័យថាសមាជិកសភាអាមេរិក អាចនឹងបោះឆ្នោតដើម្បីបន្តដាក់ទណ្ឌកម្មលើអ៊ីរ៉ង់តទៅទៀតក៏មកពីលើកហើយដែលរដ្ឋាភិបាលលោកដូណាល់ត្រាំបានឆ្លើយទាំងទឹះទាល់ថាអ៊ីរ៉ង់បានសហការគោរពកិច្ចព្រមព្រៀងនេះបានត្រឹមត្រូវទេដោយស្របតាមការអះអាងរបស់ភ្នាក់ងារនុយក្លេអ៊ែរអន្តរជាតិតែលើកនេះគេកំពុងតែបារម្ភថាលោកដូណាល់ត្រាំអាចនឹងមិនស្ដាប់ឬក៏មិនយល់ស្របទៅតាមការអះអាងរបស់ទីភ្នាក់ងារអាយអារទេជាពិសេសបន្ថែមជាមួយនឹងការបាញ់សា
ប្រសាឡើងវិញមូនីកាតើការនេះវានឹងប៉ះពាល់ទៅដល់កិច្ចព្រមព្រៀងនេះកម្រិតណាដែរពិសី បាទអាមេរិកាទាំងអ៊ីរ៉ង់ទាំងប្រទេសហាមណៃហត្ថលេខី5ប្រទេសផ្សេងទៀតគេបានបញ្ជាក់ហើយថាគេនឹងមិនរុះរើកិច្ចព្រមព្រៀងនេះហើយចរចាធ្វើកិច្ចព្រមព្រៀងថ្មីណាមួយតាមតែអាមេរិកចង់បាននោះទេសឹងតែ10ឆ្នាំទម្រាំតែបានកិច្ចព្រមព្រៀងនេះមួយហើយបើទោះបីជាវាមិនល្អឥតខ្ចោះតែគេបានទទួលការសហការច្រើនពីសំណាក់អ៊ីរ៉ង់បាទអាមេរិកដកខ្លួនចេញពីកិច្ចព្រមព្រៀងនេះក៏កិច្ចព្រមព្រៀងនេះនៅតែមានសុពលភា
ជាមួយនឹងអ៊ីរ៉ង់របួសចាស់នឹងរើឡើងវិញកំហឹងគុំគួនដែលមានភារកិច្ចការនឹងឆែកក្តារឡើងវិញមូនីកាហើយថាមន្ត្រីអ៊ីរ៉ង់អាចនឹងសម្រេចដកខ្លួនចេញពីកិច្ចព្រមព្រៀងនេះគឺថាវានឹងបង្កើតឡើងវិញនៅបរិយាកាសតានតឹងប្រឈមមុខគ្នាជាផ្លូវការរវាងអាមេរិកនិងអ៊ីរ៉ង់របួសចាស់នឹងរើឡើងវិញកំហឹងគុំគួនដែលមានភារកិច្ចការនឹងឆែកក្តារឡើងវិញមូនីកាហើយថាមន្ត្រីអ៊ីរ៉ង់អាចនឹងសម្រេចដកខ្លួនចេញពី
ចាប់តាំងពីមានការដាក់ឲ្យប្រើប្រាស់រថយន្តក្រុងសាធារណៈថ្មីនិងការបន្ថែមខ្សែរថយន្តក្រុងសាធារណៈប្រជាពលរដ្ឋកាន់តែច្រើនឡើងច្រើនឡើងបានងាកទៅចាប់អារម្មណ៍ប្រើប្រាស់សេវារថយន្តក្រុងសាធារណៈជំនួសការប្រើប្រាស់មធ្យោបាយផ្ទាល់ខ្លួនឬក៏ម៉ូតូឌុបឬជិះម៉ូតូឬរ៉ឺម៉កកង់បីបើតាមប្រជាពលរដ្ឋនិងអ្នកបើកបររថយន្តក្រុងសាធារណៈកត្តាចម្បងនោះគឺកត្តាទំនុកចិត្តលើសុវត្ថិភាពចំណែងថវិកា ขณะการปราบปรามมัจฉุบายเซมเซรูมีนมาตกลบมาตกรมอกกังใบอาจประชมหนึ่งครูถนัดจราจรนั่งเจ้าเฉาะซ้อมเพียรจีดามต่อตอนนี้สมัยเจนลูกเนี่ยสตับบัตรโยกการบอยารสัต อะไรก็จับอารมณ์จราโอนติมอนอาตาเลยพี่ติมอนลังจ่าลังจ่าเลยแต่คนที่เขาใช้เกี่ยวกับจับอารมณ์แต่ตอนนั้นตะเกียงยงคือที่มีเนี่ยจับอารมณ์จราไปรู้
non trong lời nắng bia miên là tham cô lọ nắng ngày hay bia miên mà xin được chơi chơi lọ chẳng kê ai những trăm đồng cấp ni hái gì mà phải trả lại ba vậy rồi lấy tới làm cấm dưới trăm này thì nói bia miên từ bắt được chiếc xiên con bay đưa mà tôi đâu nhóm bờ bật nâng bờ nhóm mà ôn chui nhóm khai lan khai mô tô ấy gì nhảy chui sập tập tiếp nhóm để thoáng món chui chẳng hay sao bị cài cái đôi chư bị cài ở đây mình thợ vô chưa vừa rồi còn con số lên cả cái thôi và lấy đôi đập nên lọt score nhá còn giấy luôn còn nó nhiều đây còn chỉ dùng xin ám á còn miền lá còn tục lan chào tục nở tè phải có chỉ là lan còn dương rồi để cho mọi người quạt thư cho mọi người thế này được cả cái thôi trả này một tô thằng la nó hơi quát có chuyện đánh hai vị ca quát hot cọ xe hạt sang hạt tê lìa vào đây rồi đó chỉ làm trong phục viên luôn bá chi còn bây giờ từ lại xa chết xa rồi chạy đi vô mà ba mẹ bị mơn kìa lâu thu và đặt đăng thức đăng ra là được thu lại cho nó chỉ là năng mình tiếng này chỉ cả lực lượng robot nét đầm nở nơi khung nông rốt dân còn xa thiền nát xài tì mũi khung nông rịt nịp nông bình đàl miên cổ đài bí châm nọt kì lô mạch lệch bàm bốn chlòng cặp phleu chiệt lệch bàm tam phleu bệnh mù nì vùng chlòng spiên tình lệ bà xạ chú bút tờ phleu lệch mũi đòl châm nọt viết bớt khăn chú ba ông bờ nhóm ban châm này bè về lý chỉ tràn màu chi khung nông rốt dân còn thầm mây ní đàm bây chồng đằng tì cô bông nông nét đầm nở đàl lang chi khung nông xài rốt dân còn xa thiền nát nì ពរដ្ឋខ្ញុំបានជួបសម្ភារទាំងអស់បានប្រាប់មូលហេតុផ្សេងផ្សេងគ្នាដោយអ្នកតំណងជាខ្សត់ធនធានបញ្ជាក់ថាប្រើរថយន្តក្រុងសាធារណៈចំណេញថាវិការចំណែកអ្នកផ្សារនិងអ្នកមានទ្រព្យធនសំលមមថាប្រើរថយន្តក្រុងសាធារណៈដើម្បីសុវត្ថិភាពខ្ញុំបានផ្ដើមជិះរថយន្តក្រុងចាប់ពីចំណតមុខសកលវិទ្យាល័យសុខាភិបាលឆ្ពោះទៅចំណតវាលស្បូវពេលចូលដល់ក្នុងរថយន្តភ្លាមខ្ញុំសង្កេតឃើញក្រុមប្រជាពលរដ្ឋផ្សេងផ្សេងគ្នាកំពុងអង្គុយលើកៅអីយ៉ាងមានរបៀបមានចាប់តាំងពីក្មេងតូចៗមនុស្សពេញវ័យនិងចាស់ជរាផងដែរក្នុងសម្លៀកបំពាក់ស្រអាប់ពណ៌បន្តិចសម្បុរខ្មៅស្រអែមលោកតាំងខំអាយុ41ឆ្នាំជាកសិករនៅកំពង់ឆ្នាំងក្រោយពេលទំនេរពីការងារស្រែចម្ការលោកបានឡើងមកទីក្រុងភ្នំពេញដើម្បីធ្វើការសំណងរកចំណូលបន្ថែមចំពោះកសិកររូបនេះការប្រះប្រាស់រថយន្តក្រុងសាធារណៈដោយសារលោកថាចំណេញថវិកាទៅទីតាំងកន្លែងវិញទៅខាងវាស្បូវមកខ្លួនឯងឬទៅប្រហែលថ្ងៃយើងជិះម្ដងឡើងទៅភ្ជុំអញ្ចឹងទៅជិះភ្ជុំមកវិញទៅកន្លែងការងារអញ្ចឹងលោកទូជាការនៅវាស្បូវបាទតែចេះនៅកន្លែងនៅខាងកំពង់ស្នាំងបាទទៅនៅប្រហែលជារយៈពេលប្រហែលម៉ោងជិះឡានម្ដងអត់ដល់មកបិទជិះរហូតមួយប្រហែលជិះរហូតបាទមិនដែរជិះឡានក្រុងចឹងទៅបាទតែវាមកទីឡានទីស្រុកនោះឡានទូរីសដល់កន្លែងចំណតសុខចាំឡាននឹងឡងទៅទីកន្លែងចំណតណាទៅបាទកន្លែងនេះកន្លែងណាទៅចំណតឡានកន្លែងគីឡូលេង7គីឡូលេង7ទៅសុខទៅវាស្បៃពេលនៅនោះហើយមិនក៏ពុំសម្រាប់ចិត្តយកឡានក្រុងហ្នឹងហើយអត់និយាយថាកង់3ជ័យវិញនេះគឺថ្លៃបាទអាចថាសកលថវិកាចំណាយលុយតិចជាងនឹងឡានហ្នឹងហើយកាលពីមិនទាន់មានឡានដល់ពូមកវិញមកអីជីករីហ្នឹងកង់3កង់អីហ្នឹងកង់ម៉ានទេអូលេខពីនឹងទៅដល់នោះ2 30000ណាពីនេះមកបាទតាមមកពីនេះបាទពីគីឡូលេខ7ដល់វាស្មើ30000អីចឹងទៅបាទដល់ពេលអត់ទៅគាត់ប្រាប់គាត់ទៅងងប្រាប់កញ្ញាលោកសွမ်းបានប្រើប្រាស់រថយន្តក្រុងសាធារណៈក៏លើកឡើងដែរថាកញ្ញារីករាយក្នុងការប្រើប្រាស់សេវារថយន្តក្រុងនេះដោយកញ្ញាអាចចំណេញថវិកាបានយ៉ាងច្រើនខ្ញុំមកពីតំបន់សាកាយតាឥឡូវខ្ញុំត្រឡប់ទៅស្មារតីវិញទៅស្រុកវិញទៅសាធារណៈក្រុងខ្ញុំតាំងពីដឹងថាគេបើកឡានក្រុងមកខ្ញុំមិនសាជីវមិនបានជ្រើសរើសយកឡានពីពួកអីពីមុនខ្ញុំធ្លាប់ធ្វើដំណើរទាំងធ្វើការនៅតំបន់សាកាយតាំងតលែងចាអ៊ំខ្ញុំគិតថា
cà phê đồng nào nhóm cứ đọc đà lạt đọc đà lạt tăng tiền miền lạng con má cứ nhóm tại vì cà phê nhóm cứ ở tập bảy phòng trà thu chân môn hai trang cà chốt cứ chốt tập pi từ nãy để và bỏ đào chi vua lại chỉ còn ba ông đói chỉ mới chưa còn đừng chưa chỉ mà mấy chưa mà đi à thì đã tại vì chưa đây quá mình nó bờ tông đông vĩnh bờ mình phi mờ đấy học đi ở đông dương thì cho phi mờ nghe đấy cho phi bảy quan để của cha nó tao miền miền này có chỉ chỉ nói lên như này chi ចង់ទៀតចង់ទៀតចង់ទៀតមួយខ្ញុំទៅលេខទី1ខ្ញុំទៅលេខទី1ខ្ញុំទៅលេខទី1រីឯអ្នកស្រីព្រមចាន់សុភីបដែលរស់នៅក្នុងបូរីមានរថយន្តផ្ទាល់ខ្លួនផងក៏ងាកមកចាប់អារម្មណ៍ប្រើប្រាស់រថយន្តក្រុងសាធារណៈនេះដែរបាទខ្ញុំជិះឡានក្រុងវាស្រួលមើលតែសភាពណែនៅនេះឯងខ្ញុំងាយណាស់ដែលខ្ញុំទៅលេខខ្ញុំចង់ជិះឡានក្រុងជុំវិញឡងពេញម្ដងដល់ដល់កន្លែងបោះវិឈប់កន្លែងណាទៅកន្លែងណាខ្លះអីចឹងណាហើយខ្ញុំចាប់អារម្មណ៍ព្រោះឯឡានក្រុងសុខថ្មីយើងវាថ្មីថ្មីហើយវាមានសិនជាល្អចឹងខ្ញុំចាប់អារម្មណ៍បំណិចបានសួរទៅអ្នកដំណើរទៅហើយខ្ញុំក៏មិនភ្លេចសាកសួរអ្នកបើកបរនិងអ្នកចែកចាយសម្បត្តិនៅក្នុងរថយន្តក្រុងទាំងនេះផងដែរ នៅកន្លែងចំណតរថយន្តក្រុងវាស្បែកក្នុងពេលកំពុងឈប់សម្រាកជាតិកងមេរូបលោកនំសុវណ្ណបានលើកឡើងថាច្រើនណាស់មួយច្រើនមកបាទឡើងចុះបានហើយហើយសារគាត់យល់គាត់យល់ឲ្យតាមមួយគាត់ចង់បានសុវត្ថិភាពផងបាទចំណាយប្រាក់បន្តិចបាទសុវត្ថិភាពផងសុវត្ថិភាពដែរបាទលោកគ្រូវិញមានអីជាសំណាសំណូមពរទៅដល់ពួកគាត់ទៅទីឡើងកងខ្ញុំសំណូមពរគាត់ថាគាត់ឡើងមកឲ្យមានរបៀបបបទេទេណា បងប្អូនខ្លះគាត់ឡើងមកអត់ហូបរបស់របរចោលពេញក្នុងឡានយើងជួយថែអាសាទាំងអស់គ្នាអនាម័យហ្នឹងណាតាមខាងបាទរីឯកញ្ញាឡុងវិនាជាអ្នកលក់សម្បត្តិក្នុងរថយន្តក្រុងវិញក៏បានលើកឡើងអំពីស្ថានភាពទូទៅរបស់ពលរដ្ឋមកជិះក្នុងរថយន្តក្រុងនេះដែរ គាត់ឡើងមកពេលខ្លះញ៉ៃញ៉ៃហើយបានច្រើនអញ្ចឹងហើយគាត់យើងជួយលើកយើងជួយលើកការដែរបានតិចជួយតែបើអង្គពីបែកបាយយើងលើកមិនជួយ ហើយគាត់ខឹងយើងអត់ជួយលើគាត់អីចឹងណាដល់ពេលថាជួយលើកអត់ហួចទេនិយាយចឹងដោយសារឯឡានក្រុងគេតម្រូវឲ្យជាងនិយាយថាឡានមកគឺមានតែមកវិច្ចមកលំអងកាន់អីចឹងណាគាត់កំយល់លើពីនឹងលេងកោពីបេបេចឹងដាក់មកមិនណែនឡានយើងប៉ុណ្្នឹងដាក់មកឲ្យអ្នកជិះឡានផ្សេងទៀតគេទេសតរអារម្មណ៍គេចឹងណាបើទោះបីជាមានការបញ្ជាក់ច្រើនចំពោះសេវាកម្មរថយន្តក្រុងសាធារណៈរបស់សាលារដ្ឋាភិបាលក្នុងភ្នំពេញទាំងសេវាកម្មរថយន្តក្រុង
ៅកម្ពុជាផងដែរបាទទៅតាមហ្នឹងដូចជាខេត្តងាយងាយងាយចឹងគេយើងទៅបានឡានចឹងល្អវិញទៀតហ្នឹងណាតែយ៉ាងនេះឡាននេះវាការពារសមត្ថភាពរបស់យើងយ៉ាងទៀតបាត់បង់ចិត្តទៀងអីចឹងក្តៅយើងបានត្រូវទាំងអស់ហ្មងបាទបាទការពារបានទាំងអស់គាត់មកជាណាម៉ូតូដូចអញ្ចឹងយើងមើលដល់រីភ័យភ័យដែរណាបាទនេះធំប៉ុណ្ណឹងរីអីលេខភ័យណាពីណាទៀតអរប៉ុណ្ណឹងហើយគាត់ខ្ញុំគាត់តែចង់ឲ្យរដ្ឋាភិបាលយើងមានកម្រងការថ្មីធ្វើកន្លែងចំណតឡានក្រុងហ្នឹងធ្វើរោងដូចនៅស្រុកគេបានល្អដូចនៅស្រុកគេអញ្ចឹងណាហ្នឹងហើយប្រជាជនយើងត្រូវការហ្នឹងទី1ភ្លៀងទី2ក្តៅ
ែក្តៅមិនសូវសំខាន់ហ្នឹងសំខាន់ព្រៀងទីគោរពនៅពេលនេះកម្មវិធីព័ត៌មានរបស់យើងបានឈានមកដល់ទីបញ្ចប់សូមអរគុណសូមជម្រាបលា